ីបងបាទសួស្តីចាថ្ងៃនេះថ្ងៃកំណត់គួបរាប់ឆ្នាំរបស់ក្រុមហ្វាយវត្តមែនទេបងបាទត្រឹមតែចាតើមានកម្មវិធីពិសេសអ្វីខ្លះដែរអឺសម្រាប់ថ្ងៃកំណត់គួបរបស់ក្រុមហ៊ុន i1 រយៈពេល10ឆ្នាំអឺក្រុមហ៊ុនយើងខ្ញុំគឺមានកម្មវិធីពិសេសមួយសម្រាប់ផ្ដល់ជូនអតិថិជនដែលតែងតែគាំទ្របាទកម្មវិធីនោះគឺអតិថិជនទាំងអស់អាចចូលមកជាវសម្បត់តម្លៃត្រឹមតែ49ដុល្លារដែលពួកគាត់អាចនឹងទទួលបានវត្ថុអនុស្សាវរីយ៍មួយចំនួនដូចជាកាបូបបាទដូចជា power bank ដូចជាអាវ anniversary រយៈពេល10ឆ្នាំរបស់ក្រុមហ៊ុន i1 បន្ថែមពីលើនឹងទៅទៀតគឺ mystery item mystery item គឺមានថាជាវត្ថុម្យ៉ាងដែលពួកខ្ញុំបានលាក់កំបាំងនៅក្នុងកាបូបនោះដែល mystery item មានដូចជា MacBook Air ដូចជា iPad mini 3ហើយ iPod Shuffle Apple TV ព្រមទាំងវត្ថុដតៃៗទៀតជាច្រើនចាចាអូបងជួយគួសម្បត្តិនោះតើអតិថិជនអាចជាវបានប្រមាណសម្បត្តិអត់មួយនាក់បាទតាំងក៏ប៉ិតអតិថិជនអាចជាវលើសពីមួយសម្បត្តិក៏ប៉ុន្តែរាល់ការចូលរួមកម្មវិធីគឺយើងអនុញ្ញាតឲ្យម្នាក់កាន់បានតែមួយទេមានន័យថាអតិថិជនគាត់អាចជាវជូនបងប្អូនឬក៏មិត្តភ័ក្តិប៉ុន្តែដល់ថ្ងៃនេះគឺគាត់អាចកាន់មួយសម្បត្តិក្នុងការចូលមកចាប់រង្វាន់ឬក៏ចាប់វត្ថុអនុស្សាវរីយ៍ដែលយើងបានរៀបចំទុករួចជាស្រេចបាទអញ្ចឹងសម្បត្តិទាំងអស់គឺយើងមានលក់ទំហំចំនួន250សម្បត្តិដែលនៅគ្រប់សាខារបស់ក្រុមហ៊ុន i1 បាទសម្បត្តិទាំងអស់នោះគឺយើងអតិថិជនអាចចូលជាវបាននៅចាប់ពីថ្ងៃទី30ខែឧសភារហូតដល់ថ្ងៃទី4ខែមិថុនាចាចុះចំពោះអតិថិជនដែលអាចចង់ជាវសម្បត្តិនោះអាចរកបាននៅក្រៅសាខាណាដែរបងបាទអតិថិជនអាចជាវបាននៅគ្រប់សាខារបស់ក្រុមហ៊ុន i1 នៅទូទាំងរាជធានីភ្នំពេញព្រមទាំងខេត្តសៀមរាបសាខាទី1គឺ i1 កណ្ដាលរយៈ Tower សាខាទី2គឺ i1 សវណ្ណាសាខាទី3 i1 រតនាផ្លាហ្សាសាខាទី4គឺ i1 service center រីឯសាខាទី5គឺ i1 សៀមរាបនេះតែម្ដងបាទជិះចុងក្រោយតើបងមានពាក្យអ្វីខ្លះដែលចង់និយាយប្រាប់ទៅកាន់ទស្សនិកជនដែលគ្រប់គ្រងក្រុមហ៊ុន i1 នេះដែរបងបាទខ្ញុំបាទគឺតំណាងឲ្យក្រុមហ៊ុន i1 សូមថ្លែងអំណរគុណដល់អតិថិជនទាំងអស់ដែលតែងតែគ្រប់គ្រងក្រុមហ៊ុន i1 ជារៀងរហូតមកបាទក្រុមហ៊ុន i1 អាចឈរជើងរហូតដល់10ឆ្នាំក៏ដោយសារការគ្រប់គ្រងពីអតិថិជនក្នុងស្រុកនិងក្រៅស្រុកទាំងអស់ដូច្នោះខ្ញុំបាទសូមថ្លែងអំណរគុណនិងអរគុណជាអំណាចចំពោះការគ្រប់គ្រងរហូតមករបស់អតិថិជនចា អរគុណលោកបងចា